មិនបានប្រព័ន្ធធ្វើអាពាក់មួយសមត្ថភាពចឹងចិត្តនេះនឹងអាចិត្តនឹងហើយបានយើងស្លាប់ហើយអ្នកវិញមិនស្លាញ់គ្រួសារខ្លួនទេមិនដឹងទេគ្រោះថ្នាក់ចរាចរណ៍សម្រាប់មនុស្សច្រើនស្ទើរតែថ្មអីណាម្យ៉ាងទៀតឥឡូវនឹងច្បាប់តម្រូវអាពាក់មួយសមត្ថភាពទាំងអស់គ្នាណាការពៀជីវិតអ្នករួមដំណើរតាមម៉ូតូត្រូវតែឲ្យពួកគេពាក់មួយសមត្ថភាពចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2016នគរបាលចរាចរណ៍នឹងធ្វើការពិន័យ 15,000 រៀលចំពោះជនណាដែលមិនពាក់មួកសុវត្ថិភាព